ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1ភាគ1មេរៀនស្រៈអើសូអឺការស្គាល់សូអក្សរពាក្យឈើមានសូចុងអឺពាក្យទើមានសូចុងអឺការស្គាល់តួអក្សរស្រៈអើសូអឺសូអឺដូចជាពាក្យឈើការអានជាងនៅក្នុងតារាងទី1ជួរឈើកៅអឺកើចែវអឺជើតែវអឺតើ ឡាវអឺលើការអានព្យាង្គនៅក្នុងតារាងទី2ជួរដេកកៅអៀគៀកៅអ៊ីគីកៅអ៊ីគីកៅអ៊ឹគឹកៅអ៊ឺគឺកៅអ៊ុគុកៅអ៊ូគូកៅអ៊ូគួកៅអឺកើការអានសូគូកើកើចើជើតើតើឡាលើ ការភ្ជាប់ពាក្យទៅនឹងរូបភាពពាក្យលើអូសភ្ជាប់ទៅនឹងរូបភាពលើពាក្យទៅអូសភ្ជាប់ទៅនឹងរូបភាពទៅពាក្យលូអូសភ្ជាប់ទៅនឹងរូបភាពលូការអានអត្ថបទខ្លីរឿងជូលីគូទូសែដាទៅលើទូជូលីគូទូជូលីគូសែដាទៅលើទូតាគូសរសើរជូលី។